បងប្អូនកុំភ្លេចទស្សនាវីដេអូនេះជាប្រយោជន៍មួយដែរណាហើយបងប្រុសអង្គុយនៅមុខនោះបើសិនជាអត់មានត្រង់នេះគឺច្បាស់ណាស់នឹងចាប់បោះខ្លាពីរនេះហ្មងនេះខ្លានៅក្នុងសួនសត្វហ្នឹងអញ្ចឹងមិនមែនដូចជាពាក្យចាស់ចាស់ធ្លាប់និយាយថាខ្លានៅពេលដែលឃើញមនុស្សខ្លាចមនុស្សទេអត់មានខ្លាចទេបងប្អូនអ្នកគ្នានៅពេលដែលយើងអង្គុយអត់ដឹងខ្លួនណាវានឹងមានសកម្មភាពវាយប្រហារយើងភ្លាមភ្លាមហ្មងបងប្អូនចាំមើលនេះនេះរត់ចាប់ដើមរត់ទៅចាំមើលគឺស្ទុះទៅយកហ្មងហេនេះនៅមានធុងតុបចុះអត់មានធុងមិនចប់ហើយនេះគ្រាន់តែជាខ្ញុំថតឲ្យមើលបងប្អូនមើលទេអានេះអានេះអានេះវាក្រាបចាំវាយប្រហារវាឃើញក្មេងហើយឃើញអង្គុយបែរខ្នងបងប្អូនអ្នកគ្នាចាំវាយប្រហារមនុស្សនេះនេះចាំវាយប្រហារនេះឃើញពូនេះហើយឃើញក្មេងអូអត់បានទេអញ្ចឹងនៅក្នុងព្រៃនោះនេះបែរទៀតអញ្ចឹងវាអាចចាប់មនុស្សតាមរយៈការអង្គុយបែរខ្នងឬអត់ដឹងខ្លួនឬសត្វផ្សេងផ្សេងនៅពេលដែលដឹងខ្លួនវារៀងអកសើវិញនេះនេះនេះបងប្អូនអ្នកគ្នាអង្គុយបែរខ្នងនេះនេះនេះពូនេះអង្គុយបែរខ្នងហើយមានក្មេងអញ្ចឹងវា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 ធៀមវាធៀមវាប្រហារហើយអានេះអ្វីដែលចម្លែកគឺវាពណ៌ខុសគេវាពណ៌សលាយសូកូឡាសលាយសូកូឡាបងប្អូនអ្នកគ្នានេះពណ៌ខ្ញុំចង់វាយប្រហារពូនេះកុំអីអត់មានធុងណាបើអត់មានធុងកុនណាមិញបងអត់មានធុងហ៊ានធ្វើយ៉ាងអត់អត់ហ៊ានទេណាបើមានធុងហ៊ានស្មានខ្លាំងមិញនេះនេះតាមមើលពូទៀតហើយពូចំណៃបើ ពូនៅគេអង្គុយបែរខ្នងទៀត អូចឹងវាចាប់ចំណៃនៅពេលអត់ដឹងខ្លួននៅបងស្រីមួយគាត់តេះធ្វើអង្គុយបែរខ្នងដែរតែវារៀងចាប់អារម្មណ៍តពូនេះចាប់អារម្មណ៍បងប្រុសនេះមុខសញ្ញាវាមួយដុំអង្គុយបែរខ្នងអូអត់បាន អង្គុយបែរខ្នង ពោលយណាពោនៅសួនសត្វភ្នំតាម៉ៅបងប្អូនអ្នកគ្នាមកពោពោលយដល់កមួយទៀតអត់សូវលយទេពោពោធម្មតាទេអូពូមិញតេះតេះដល់ហើយចង់ឲ្យប្រមាញ់អានេះតើប្រហែសគឺអតែអើយប្រហែសអត់បានទេខ្លានេះមួយស្គាល់ចិត្តអឺស្គាល់រូបតែមិនស្គាល់ចិត្តខ្លាណាមិនខ្លានៅផ្ទះទេខ្លានេះតែពុបអតិគួយបែរខ្នងវាអត់សូវគោលដៅរបស់វាវាអត់ចង់វាយប្រហារទេនៅពេលដែលយើងទល់មុខមួយវាវានឹងបាក់ស្បាតតែនៅពេលដែលបែរខ្នងអត់ដឹងខ្លួនគឺគោលដៅរបស់វាមកតែវានៅតែមើលយើងនេះសម្លឹងមើលរហូត